ចានៅពេលនេះវេទិកាកិត្តិយសរបស់យើងគឺបានរៀបចំរៀបរយរួចរាល់នេះខ្ញុំមានកិត្តិយសសូមអនុញ្ញាតគោរពអញ្ជើញឯកឧត្តមអធិបតីឯកឧត្តមលោកជំទាវលោកស្រីគណៈអធិបតីអញ្ជើញចូលមកកាន់វេទិកាខាងក្រោមដើម្បីប្រារព្ធនៅពិធីបិទក៏ដូចជាពិធីបំពាក់មេដាយប្រគល់នៅពានរង្វាន់ការប្រកួត Cambodian League ឆ្នាំ2025នេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញឯកឧត្តមអេសៅសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាឯកឧត្តមតែមមឿនសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាលោកស្រីពុទ្ធធីតាសមាជិកគណៈកម្មាធិការសហព័ន្ធកីឡាបាល់ទាត់កម្ពុជាលោកហ៊ុនសាមុតសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសូមគោរពអញ្ជើញលោកជំទាវលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីសូមអបអរសាទរពិធីបំពាក់មេដាយនិងប្រគល់ពានរង្វាន់ការប្រកួត Cambodian League ឆ្នាំ2025ជាដំបូងនេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកហ៊ុនសាមុតសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសចាប់បំពាក់នៅមេដាយកិត្តិយសជូនដល់ក្រុមអញ្ញាកណ្ដាលនៃវគ្គផ្ដាច់ព្រាត់សូមអញ្ជើញលោកស្រីសុខុមសំភ័សលោកស្រីហនផលីកញ្ញាសេមចាន់នីនិងលោកអេងវីរៈសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកម្ពុជាផ្ដល់កិត្តិយសប្រគល់ជូននៅរង្វាន់គ្រូបង្វឹកល្អជាងគេសូមសម្លេងអបអរសាទរដល់អ្នកគ្រូម៉ៅសាវីននៃក្លឹបភ្នំពេញក្រោន
ជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសប្រកល់នៅពានរង្វាន់កីឡាករនីល្អជាងគេសម្រាប់កីឡាករនីល្អជាងគេបានទៅលើកីឡាករនីនៃក្លឹបបាល់ទាត់ភ្នំពេញ Ground សឿនវិផាប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសប្រកល់ជូននៅពានរង្វាន់អ្នកចាំទីល្អជាងគេសូមសម្លេងអបអរសាទរដល់កីឡាករនីនៃក្លឹបបាល់ទាត់ភ្នំពេញ Ground ជា Warriorលោកស្រីពុទ្ធធីតាសមាជិកគណៈកម្មាធិការបាល់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសប្រគល់ជូននៅពានរង្វាន់កីឡាករនីទាត់បាល់បញ្ចូលទីច្រើនជាងគេដែលមានចំនួន39គ្រាប់សូមសម្លេងអបអរសាទរដល់កីឡាករនីនៃក្លឹបបាល់ទាត់ភ្នំពេញ Ground សឿនវិផាកម្ពុជាចាប់ផ្ដល់កិត្តិយសប្រគល់ជូននៅពានរង្វាន់ Fair Play សូមអបអរសាទរដល់សមាគមក្លឹបបាល់ទាត់សៀមរាបជាថ្មីម្ដងទៀតនេះខ្ញុំក៏សូមការអនុញ្ញាតដើម្បីគោរពអញ្ជើញលោកស្រីពុទ្ធធីតាសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសបំពាក់ជូននៅមេដាយសម្រិទ្ធជូនដល់ម្ចាស់ជ័យលាភីចំណាត់ថ្នាក់លេខ3សូមសម្លេងអបអរសាទរដល់ក្លឹបបាល់ទាត់ Nagawa
សូមអរគុណចាជាបន្តទៅទៀតនេះនេះខ្ញុំមានកិត្តិយសសូមអនុញ្ញាតគ្រប់អញ្ជើញឯកឧត្តមតែមើលសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសបំពាក់នៅមេដាយប្រាក់ជូនដល់ម្ចាស់ជ័យលាភីចំណាត់ថ្នាក់លេខ2សូមសម្លេងអបអរសាទរដល់ក្លឹបបាល់ទាត់វិសាខាសូមផ្ដល់នៅសម្លេងអបអរសាទរជាថ្មីម្ដងទៀតដល់ម្ចាស់ជ័យលាភីចំណាត់ថ្នាក់លេខ2ក្លឹបបាល់ទាត់វិសាខាសូមអរគុណអ្នកដល់សម្រាប់ការផ្ដល់កិត្តិយសនៅក្នុងឱកាសដ៏វិសេសវិសាលនាពេលនេះខ្ញុំសូមការអនុញ្ញាតដើម្បីគោរពអញ្ជើញឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផ្ដល់កិត្តិយសបំពាក់នៅមេដាយមាសជូនដល់ម្ចាស់ជើងឯកនៅក្នុងឱកាសនេះឯកឧត្តមលោកជំទាវលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអ្វីដែលលោកអ្នកកំពុងរងចាំបានមកដល់សូមមេត្តាផ្ដល់ជាសម្លេងអបអរសាទរដល់ម្ចាស់ជើងឯកការប្រកួត Cambodian League ឆ្នាំ2025ភ្នំពេញ Crown
បានបិទបញ្ចប់ដោយជោគជ័យសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះវត្តមានរបស់ឯកឧត្តមលោកយមទាវលោកស្រីភ្ញៀវកិត្តិយសជាពិសេសគឺបងប្អូនអ្នកគាំទ្រទាំងអស់គ្នាសម្រាប់ការផ្ដល់កិត្តិយសអញ្ជើញចូលរួមក៏ដូចជាអញ្ជើញចូលរួមផ្ដល់ជាសម្លេងគាំទ្រដល់ម្ចាស់ជ័យលាភីទាំងអស់នៅក្នុងឱកាសនេះគ្រប់ជូនពរលោកអ្នកទទួលបានសុខភាពល្អសំណាងល្អចាជោគជ័យគ្រប់ភារកិច្ចការងារយើងជួបគ្នារដូវកាលឆ្នាំ2026ជាបន្តទៀតBroadcaster ជាភ្នាក់ងារផ្សាយផ្ទាល់កម្រិត Full HD មានសេវាកម្មថតនិងផ្សាយផ្ទាល់រាល់គ្រប់កម្មវិធីសិល្បៈកម្សាន្តទៅកាន់ស្ថានីយទូរទស្សន៍បណ្ដាញសង្គម Facebook YouTube និងតាម website នានាយើងមានទទួលផ្សាយរាល់គ្រប់ event កម្មវិធីប្រគំតន្ត្រីខ្នាតធំការប្រកួតកីឡាគ្រប់ប្រភេទសិក្ខាសាលាអង្គមេតិញកម្មវិធីសម្ពោធក្រុមហ៊ុននិង live conference គ្រប់ប្រភេទ Netlink Broadcaster មានសម្ភារៈបច្ចេកទេសទំនើបស្របតាមស្តង់ដារការផ្សាយផ្ទាល់លំដាប់ HD មានបុគ្គលិកជំនាញបទពិសោធន៍ជាង30ឆ្នាំក្នុងវិស័យទូរទស្សន៍ផ្ដល់នូវទំនុកចិត្តនិងភាពជឿជាក់ជូនលោកអ្នកប្រកបដោយគុណភាពល្អនៅកម្ពុជាទំនាក់ទំនងកសិកម្មតាមរយៈ Telegram ឬលេខទូរស័ព្ទ015 264 666 011 56 56 92សូមអរគុណ